រុស្ស៊ីផ្ដាំទៅលោកបៃដិនថាសហរដ្ឋអាមេរិកគ្មានសິດប្រៀនប្រដៅរុស្ស៊ីពីអ៊ុក្រិតកម្មសង្គ្រាមឡើយបងប្អូនជាទីគោរពអានពាក់ព័ន្ធជាមួយនឹងលោកចៅបៃដិននៅពេលថ្មីៗនេះលោកបានមានប្រសាសន៍ពាក់ព័ន្ធជាមួយនឹងរុស្ស៊ីខ្ល้ายទៅជាអ៊ុក្រិតកម្មសង្គ្រាមដែលធ្វើឲ្យប្រទេសអ៊ុយក្រែនកំពុងតែរងក្នុងការខិតខំនឹងត្រូវបានប្រទះគ្រោះសានឹងមិនត្រឹមតែប៉ុណ្ណេះទេ ត្រូវបានគិចប៉ែនឹងធ្វើការផ្លាស់ប្ដូរទីលំនៅចេញពីប្រទេសកំណើតរបស់ខ្លួនទៅប្រទេសដទៃដើម្បីរកទីកន្លែងមានសុវត្ថិភាពរីឯលោកចៅបៃដិនឯនេះវិញលោកក៏បានចោលប្រកាសចំចំចំពោះរុស្ស៊ីដែលក compong តែបងក៏ឲ្យមានសង្គ្រាមកាន់តែធ្ងន់ធ្ងរស្របពេលដែលពិភពលោកក compong តែទទួលបាននៅសន្តិភាព ចំណែកលោកប្រធាននេតបតីពូទីណេវិញលោកបានចាត់ការធ្ងន់ធ្ងរទៅកាន់សារព័តអាមេរិកថាអាមេរិកគ្មានសິດចោទប្រកាន់រុស្ស៊ីថាជាឧបក្រឹតកម្មសង្គ្រាមឡើយអាមេរិកមិនអាចធ្វើអ្វីស្រេចតែអំភើចិត្តឬមួយក៏ប្រើប្រាស់អន្តរាដអត់ឆ្អឹងរបស់ខ្លួនក្រលាស់ឡើយប្រព័ន្ធជាមួយនឹងខ្លាខ្មុំតកករុស្ស៊ីឯនេះវិញ គំពងតែធ្វើឲ្យមានការប្រយុទ្ធបារំពីសេតវិមានក្របឡាំងនៅក្នុងថ្ងៃពុធនេះបាននិយាយចាក់ចំពោះការចោទប្រកាន់របស់លោកប្រធានាធិបតីអាមេរិកលោកចៃបៃដិនថាលោកប្រធានាធិបតីវ្លាឌីមៀពូទីនគឺជាឧក្រិដ្ឋកម្មសង្រ្គាមដែលបង្កឲ្យមានសង្រ្គាមคล้ายទៅជាឧក្រិដ្ឋជនឧក្រិដ្ឋជនសង្រ្គាមនោះជុំវិញ ស earth... ង្គ្រាមអ៊ុយក្រែនគឺជាពីសម្ដីมันអាចលើកឡើងឲ្យបានចេញពីមាត់មេដឹកនាំ្នំនៃប្រទេសមហាអំណាចមួយដែលបណ្ដាលឲ្យមានការបាត់បង់ជីវិតជនស៊ីវិលនៅក្នុងនោះនៅក្នុងຈ umlah រាប់មិនអស់នៅជុំវិញពិភពលោកយ៉ាងណាក៏ដោយបាយងទៅតាមការចិញ្ច່າຍដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងថ្ងៃសោកទី18ខែមីនាឆ្នាំ2022 ប្រតិកម្មខ្លាំងៗរបស់វិមានក្របឡាំងបានកើតមានឡើងតែប្រហែលម៉ោងប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកចូបៃដិនធ្លោយមាត់ដោយហៅលោកពូទីនថាជាអੁក្រិតជនសង្គ្រាមនៅចំពោះមុខអ្នកសារព័ត៌មានកាលពីថ្ងៃពុធសប្តាហ៍នេះម៉ោងនៅវ៉ាស៊ីនតោនឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មានចုံវិញពីសម្ដីរបស់លោកចូបៃដិន អ្នកណោមពីវិមានក្របឡាំងគឺលោកដីមេត្រេបេសកោលោកបានសង្កត់ធ្ងន់ធ្ងន់ថាវាជារឿងដែលមិនអាចទទួលយកបាននឹងមិនអាចលើកលែងឲ្យបានជាដាច់ខាតលោកបានបន្ថែមទៀតថាលោកបៃដិនគ្មានសິດព្រៀនប្រដៅរុស្ស៊ីពីអ ுக ្រឹតកម្មសង្គ្រាមនោះទេព្រោះលោកជាមេដឹកនាំនៃប្រទេសមួយដែលបានទម្លាក់ក្របបែក ទៅព្រះអជុនសិវលនៅលើពិភពโลกបាត់បង់ជីវិតអររយៈពេជច្រានឆ្នាំមកនេះដូច្នេះមេដឹកនាំប្រទេសរបៀបនេះគ្មានសិតអ្វីធ្វើសេចក្តីថ្លែងការណ៍ចោទប្រកាន់ទៅលើលោកប្រធានាធិបតីពូទីនឡាយការសោកយ៉ាងធ្ងន់ធ្ងរអំពីសํานាក់លោកពូទីនដោយសារតែសរដ្ឋអាមេរិក លោបមានស្នាដៃមួយចំនួនក្នុងការទម្លាក់គ្រាប់បែកនៅក្នុងប្រទេសជប៉ុនក៏ដូចជាចូលរួមសង្គ្រាមនៅក្នុងបណ្ដាប្រទេសមួយចំនួនផងដែរគួរបញ្ជាក់ផងដែរថាគណៈសរដ្ឋអាមេរិកនឹងសម្ពណ្ណមัติលោកខាំងលែកចោលប្រកាសថារុស្ស៊ីគឺបង្កឲ្យមានជនស៊ីវិលបាត់បង់ជីវិតនៅអ៊ុយក្រែនលូប៉េសកូវក៏បានរំលឹកឡើងវិញផងដែរថាសរដ្ឋអាមេរិកគឺទម្លាក់គ្រាប់បែកនុយក្លេអែរនៅក្នុងប្រទេសជប៉ុន កាលពីឆ្នាំ1945ដោយបានបំផ្លាញទីក្រុងហ៊ីរ៉ូស៊ីម៉ានិងកាណាស ாகி ដែលបណ្ដាលឲ្យជនស៊ីវិលរបស់ជប៉ុនបាត់បង់ជីវិតជាច្រើននៅក្នុងនោះផងដែរដោយប្រើប្រាស់នៅសារធាតុវិទ្យុសកម្មជាច្រើនមកនៅក្នុងឆ្នាំនោះដូចចំណុចព័ត៌មាននេះមានប៉ុណ្ណឹង បានបាយទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like